មេធំ Manchester City បញ្ជាក់ច្បាស់ថាបុគ្គលសំខាន់នៅក្នុងក្លឹប2រូបនេះនឹងអនុញ្ញាតឲ្យចាក់ចេញបាននៅឆ្នាំក្រោយលោក Khaldun Almutbara បានបញ្ជាក់ថាក្រុម Manchester City នឹងអនុញ្ញាតឲ្យខ្សែប្រយុទ្ធ Sergio Aguero និងគ្រូបង្វឹកលោក Pep Guardiola ធ្វើការសម្រេចចិត្តពីអនាគតរបស់ខ្លួននៅឯទឹកដី Etihad ជាក់ស្ដែងអ្នកសុតបាល់បញ្ចូលទីបានច្រើនបំផុតនិងជាអ្នកទទួលបានជោគជ័យបំផុតក្នុងប្រវត្តិសាស្ត្រក្លឹបកីឡាករ Aguero នឹងមិនមានកិច្ចសន្យានៅរដូវក្តៅខាងមុខនោះទៀតទេគណៈក្លឹបកំពុងស្ថិតនៅក្នុងដំណាក់កាលផ្លាស់ប្ដូរក្រុមមួយដោយសារតែកីឡាករ Vincent Kompany និង David Silva បានចាក់ចេញនៅរដូវកាលតែមួយតែទោះជាយ៉ាងណានៅក្នុងឆ្នាំក្រោយនេះ Aguero និងគ្រូបង្វឹកលោក Pep Guardiola នឹងមានសេរីភាពនៅក្នុងការពិចារណាចំពោះអនាគតរបស់ខ្លួននេះបញ្ជាក់តាមការលើកឡើងពីសំណាក់ប្រធានផ្ទាល់មិនតែប៉ុណ្ណោះលោក Almutbara បាននិយាយថាVincent បានចាក់ចេញនៅពេលដែលគាត់មានអារម្មណ៍ថាវាជាការសម្រេចចិត្តដ៏ត្រឹមត្រូវមួយសម្រាប់គាត់រួមជាមួយ Silva ផងដែរហើយ Sergio នឹងអាចធ្វើរឿងនេះដូចគ្នាផងដែរនៅឆ្នាំនេះឬអាចនៅឆ្នាំក្រោយលោកបានបន្តទៀតថាវានឹងជារឿងដែលយើងត្រូវទទួលយកចំពោះអ្វីដែល Sergio បានសម្រេចចិនខណៈគ្រូបង្វឹកលោក Pep Guardiola ក៏អាចជាចម្លើយស្រដៀងគ្នានេះផងដែរសម្រាប់ការសន្ទនាគ្នាកន្លងមកជាមួយនឹងលោក Pep Guardiola វាគ្រាន់តែជាការសន្ទនាធម្មតាប៉ុណ្ណោះ Pep និងខ្ញុំមានការយល់ដឹងច្បាស់អំពីអ្វីដែលត្រឹមត្រូវសម្រាប់ក្លឹបជេម Rodriguez កាន់តែគៀកចិត្តការផ្ទេរទៅកាន់ក្លឹបមួយនៅអង់គ្លេសបន្ទាប់ពីខកខានក្នុងការខ្លាយជាចំណែកសំខាន់របស់ក្លឹប Real Madrid កីឡាករ James Rodriguez ក៏ត្រូវបានគេមើលឃើញថាគៀកនឹងដល់ផ្លូវបំបែកទៅហើយយោងទៅតាមរបាយការណ៍ចុងក្រោយពី The Telegraph បានចុះផ្សាយថាខ្សែបម្រើសញ្ជាតិកូឡុំប៊ីកាន់តែគៀកចិត្តការផ្ទេរចូលរួមជាមួយក្លឹប Everton នៅទីនោះនឹងធ្វើឲ្យ James កក់ក្តៅចិត្តបំផុតព្រោះអាចរួមរស់ជាមួយគ្រូចាស់គឺលោក Carlo Ancelotti ដែលធ្លាប់ដឹកនាំខ្លួនកាលនៅ Bayern Munich និងនៅ Real Madrid គួរបញ្ជាក់ថានៅរដូវកាល 2019-2020 ចេះបង្ហាញខ្លួនឲ្យ Real Madrid បានត្រឹមតែ14ប្រកួតគុណហើយរកបានមួយគ្រាប់និង AC 2លើងSouthgate ដកឈ្មោះកីឡាករមួយរូបចេញពីបញ្ជីឈ្មោះលេង National League នៅខែក្រោយហើយអ្នកចាត់ការក្រុមជំនឿជាតិអង់គ្លេសលោក Gareth Southgate បានដកឈ្មោះកីឡាករ Harry Maguire ចេញពីបញ្ជីកីឡាករដែលត្រូវតតាំងនៅការប្រកួត National League នាពេលខាងមុខនេះហើយនោះក៏ដោយសារតែរកឃើញថាមានការប្រព្រឹត្តបទល្មើសពាក់ព័ន្ធទៅនឹងការប៉ះទង្គិចជាមួយប៉ូលីសក៏ដូចជាអំពើសូកប៉ាន់ប្រាក់ផ្សេងទៀតនៅប្រទេសក្រិចកំឡុងពេលធ្វើដំណើរកំសាន្តកន្លងទៅHarry Maguire និងអវត្តមានពីការប្រកួតពីជុំនាខែកញ្ញាពោលគឺការប៉ះគ្នាជាមួយអ៊ីស្លង់និងដាណឺម៉ាកខណៈការប្រកួតទល់គូសំខាន់ Belsic នាខែតុលានោះមិនទាន់មានការបញ្ជាក់ច្បាស់លាស់ឡើយទេកំណត់ត្រាចាយច្រើនបំផុតនៅរដូវកាលតូលើទីផ្សារដោះដូរ10លើកលេខ1មិនមែនជា Paris Saint-Germain បើអ្នកគិតថាក្លឹបបារាំង Paris Saint-Germain ជាក្លឹបធ្លាប់ចំណាយក្រាស់ក្រែលបំផុតនៅរដូវកាលតូលើទីផ្សារដោះដូរនោះជាការយល់ឃើញខុសហើយតាមរបាយការណ៍ពី Khmer Sport បង្ហាញចំណាត់ថ្នាក់ទាំង10ធ្លាប់ចាយធំបំផុតដូចខាងក្រោមលេខ10ក្លឹប AC Milan នៅក្នុងឆ្នាំ2017ធ្លាប់ចំណាយ172លានផោនលេខ9ក្លឹប Manchester United នៅក្នុងឆ្នាំ2014ធ្លាប់ចំណាយ174លានផោនលេខ8ក្លឹប Chelsea នៅក្នុងឆ្នាំ2017ធ្លាប់ចំណាយ183លានផោនលេខ7ក្លឹប Manchester City នៅក្នុងឆ្នាំ2015ធ្លាប់ចំណាយ185លានផោនលេខ6ក្លឹប Barcelona នៅក្នុងឆ្នាំ2017ធ្លាប់ចំណាយ194លានផោន
លេខ5ក្លឹប Manchester City នៅក្នុងឆ្នាំ2017ធ្លាប់ចំណាយ£222 លានលេខ4ក្លឹប Juventus នៅក្នុងឆ្នាំ2018ធ្លាប់ចំណាយ £229 លានលេខ3ក្លឹប Real Madrid នៅក្នុងឆ្នាំ2009ធ្លាប់ចំណាយ £230 លានលេខ2 Paris Saint-Germain នៅក្នុងឆ្នាំ2017ធ្លាប់ចំណាយ £252 លានលេខ1គឺក្លឹប Real Madrid នៅក្នុងឆ្នាំ2019បានចំណាយ £270 លានគួរបញ្ជាក់ថា Real Madrid ធ្លាប់ចាយអស់£270 លានច្រើនបំផុតក្នុងប្រវត្តិសាស្ត្រក្រោយពេលដែលការចាក់ចេញរបស់ Cristiano Ronaldo ទៅ Juventus កាលនោះប៉ះប៉ូវនាំយក Eden Hazard មកចូលរួមចាយអស់£103 លានឯណោះបើ Messi ចាយផ្លូវត្រឹមប៉ុណ្ណេះមួយគ្រាប់នេះហើយជាគ្រាប់បាល់ចុងក្រោយនៅ Barcelonaកីឡាករ Lionel Messi កំពុងមានដំណឹងថាក្រុមចង់ចាក់ចេញពីក្លឹប Barcelona ក្រោយរួមអាជីពអស់រយៈពេល18ឆ្នាំរាប់ទាំងការលេងនៅថ្នាក់យុវជនប្រសិនណាបើ Mthen ចាក់ចេញនៅត្រឹមរដូវក្តៅ2020នេះមែននោះស្ថិតិការរកក្របបាល់របស់លោកនឹងត្រូវបញ្ចប់ត្រឹមការប្រកួតជាមួយនឹងការប៉ះណាប៉ូលីនាវគ្គ16ក្រុមចុងក្រោយហើយនោះគឺជាក្របបាល់ទី634សារពរយៈពេល15ឆ្នាំបង្ហាញខ្លួននៅឈុតធំ Messi ចូលរួមការប្រកួតចំនួន731លើករកបានក្របបាល់ចំនួន634ក្របនិង AC 285លើកនិយាយដល់ពានរង្វាន់សម្រាប់កីឡាករអាសង់ទីនគឺឈ្នះពានរង្វាន់រាប់ផ្លេចនៅអេស្ប៉ាញមិនថាតែ La Liga Copa del Rey និង Super Copa de España ហើយនៅ UEFA Champions League លោកបានឈ្នះ4លើកផងដែរចំពោះពានបុគ្គល Messi ឈ្នះពាន Ballon d'Or 6លើកជារឿងដែលគួរឲ្យចងចាំបំផុតឲ្យតែអាចវាយចេញ Jovic និង Mariano បានក្លឹប Real Madrid នឹងងាកទៅទាញយកតារាឆ្នាំ Paris Saint-Germain រូបនេះមកចូលក្រុមវិញReal Madrid បានបង្វែរការចាប់អារម្មណ៍មកលើខ្សែប្រយុទ្ធ Edinson Cavani នៅរដូវក្តៅនេះខណៈតារាឆ្នាំរបស់ក្រុម Paris Saint-Germain រូបនេះកំពុងត្រៀមខ្លួនរួចជាស្រេចដើម្បីទទួលបានការផ្លាស់ប្ដូរមួយដោយគ្មានតម្លៃខ្លួនជាក់ស្ដែង Cavani នឹងត្រូវផុតកុងត្រាក់របស់គេជាមួយនឹងក្លឹប Paris Saint-Germain នៅរដូវក្តៅនេះខណៈរូបគេបានបរាជ័យក្នុងការផ្លាស់ប្ដូរទៅកាន់ក្លឹប Benfica ផងដែរដោយសារតែការទាមទារប្រាក់ឈ្នួលខ្ពស់ពេកតែទោះជាយ៉ាងណាបើយោងតាមរបាយការណ៍ពីកាសែតា Delo Sport បានបង្ហាញថាក្លឹប Paris Saint-Germain អាចនឹងពិចារណាក្នុងការចុះហត្ថលេខាលើកីឡាករវ័យ33ឆ្នាំរូបនេះប្រសិនបើពួកគេអាចលក់ចេញកីឡាករ Luka Jovic និង Mariano នៅរដូវក្តៅនេះគួរបញ្ជាក់ថាខ្សែប្រយុទ្ធទាំងពីររូបនេះมันបានធ្វើឲ្យមានការចាប់អារម្មណ៍នៅក្រោមការដឹកនាំរបស់អ្នកចាត់ការក្រុមលោក Zinedine Zidane នោះឡើយហើយពួកគេអាចនឹងត្រូវដើរចេញពីក្រុមដើម្បីរក្សាទុកកន្លែងទំនេរដល់ខ្សែប្រយុទ្ធ Cavani វិញផងដែរមិនតែប៉ុណ្ណោះរបាយការណ៍ពីកាសែតអេស្ប៉ាញ Marca បានរាយការណ៍ទៀតថាខ្សែប្រយុទ្ធ Uragay ហាក់មានការពេញចិត្តខ្លាំងក្នុងការផ្លាស់ប្ដូរទៅកាន់រដ្ឋធានីរបស់ប្រទេសអេស្ប៉ាញបន្ទាប់ពីរដូវកាលដោះដូរកីឡាករកាលពីខែមករាកន្លងទៅរូបគេក៏បានយល់ព្រមលក្ខខណ្ឌផ្ទាល់ខ្លួនជាមួយនឹងក្លឹប Real Madrid ផងដែរប៉ុន្តែការផ្លាស់ប្ដូរត្រូវបានបរាជ័យវិញដោយសារក្រុម Paris Saint-Germain បានទាមទារតម្លៃខ្លួនខ្ពស់ពេក